រដ្ឋបាលខណ្ឌដបុងខ្មុំប្រកាសរកឃើញវិជ្ជមានកូវីដ -19 ចំនួន6អ្នកនៅស្រុកក្រូចឆ្មា4អ្នកត្បូងខ្មុំ1អ្នកនិងមេមត់1អ្នករដ្ឋបាលខណ្ឌដបុងខ្មុំនៅប្រឡប់ថ្ងៃទី18ខែឧសភាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានថាបានរកឃើញវិជ្ជមានកូវីដ -19 ថ្មីចំនួន6អ្នកក្នុងនោះមកពីស្រុកក្រូចឆ្មា4អ្នកស្រុកដបុងខ្មុំ1អ្នកនិងស្រុកមេមត់1អ្នក យោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តបានរីដូចថាករណីឆ្លងរីដាជំងឺកូវីដ -19 ក្នុងព្រឹត្តិការ20កុម្ភៈយោងតាមលទ្ធផលធ្វើតេស្តរហ័សបានរកឃើញវិជ្ជមានចំនួន6នាក់មានដូចជាទី1ឈ្មោះពោដានិនភេទប្រុសអាយុ18ឆ្នាំទី2ឈ្មោះមើលសីមេងភេទប្រុសអាយុ18ឆ្នាំទី3ឈ្មោះសានមេងហៀងភេទប្រុសអាយុ23ឆ្នាំទី4ឈ្មោះផៃវណ្ណីភេទស្រីអាយុ46ឆ្នាំ អ្នកឆ្លងទៀង4រសនៅភូមិទី6ឃុំកំពង់ត្រេះស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំទី5ឈ្មោះគៀតវីរៈភេទប្រុសអាយុ43ឆ្នាំរស់នៅភូមិនិគមលើឃុំស្រឡប់ខេត្តត្បូងឃ្មុំនិងទី6ឈ្មោះសុទ្ធវិសាលភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិឆ្លង2ឃុំកំពួនស្រុកមេមត់ រដ្ឋបាលខេត្តបឹងខ្មុំក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលបានប៉ះពាល់ដោយផ្ទាល់សូមរស់រានមកជួបក្រុមពេទ្យនឹងធ្វើចតាឡ َيْ ស័កដើម្បីយកសំណាកទៅពិនិត្យនិងប៉ះពាល់ដោយប្រយោលជាមួយអ្នកវិជំនាញខាងលើសូមធ្វើចតាឡ َيْ ស័កតាមផ្ទះក្នុងគ្រួសាររៀងរៀងខ្លួនដោយមិនត្រូវពាក់ព័ន្ធនឹងប៉ះពាល់ជាមួយអ្នកដទៃដាច់ខាតហើយប្រសិនបើមានរោគសញ្ញាផ្តាសាយក្អកហៀសសម្បោរឈឺបំពង់ក តពដងហើមឬរោគសញ្ញាផ្សេងផ្សេងទៀតសូមទៅពិនិត្យតាមមន្ទីរពេទ្យនិងមណ្ឌលសុខភាពជាបន្ទាន់កិត្តិត្រឹមថ្ងៃទី18ខែឧសភាឆ្នាំ2021ខេត្តត្បូងឃ្មុំបានរកឃើញអ្នកវិជំនាញជំងឺ COVID-19 ចំនួន99អ្នកស្រី35អ្នកក្នុងនោះជាសះស្បើយ53អ្នកកំពុងសម្រាប់ព្យាបាល34អ្នកស្លាប់2អ្នកក្នុងនោះអ្នកធ្វើចត្តាឡីស័កចំនួន1000អ្នក ជាមួយចំនួននេះរដ្ឋបាលខេត្តត្បូងឃ្មុំបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ក្នុងខេត្តត្បូងឃ្មុំសូមរស់នៅដោយមានអនាម័យនិងមានការប្រុងប្រយ័ត្នជានិច្ចពោលគឺអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងវិធានការ3កុំនិង3ការពារធ្វើយ៉ាងណាទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ក្នុងសហគមន៍ខេត្តត្បូងឃ្មុំឱ្យបាន។